ជំរាបសួរបងប្អូនបងប្អូនជាមួយខ្ញុំបាទ MC Say កុំភ្លេចណាចូលរួមស្ដាប់និង download ជាមួយ mini album Five Stone ក្នុង play បាទស្មាតទាំងអស់គ្នាតែទុកនោះសម្លឹងទៅទីពេលនេះខ្ញុំនៅសល់ហើយគាត់ដល់ដើមហាត់ធំមិនដឹងមិនតក់ទៅធ្វើអ្វីវងវែងនៅក្នុងប្រៃជន់លេងនៅក្នុងដីខ្មោចលោកកណ្ដាលថ្ងៃជួបប្រៃអលីដៃលើកដាក់ជំនួសបាញ់បើមិនហ៊ានចាញ់ភ្នែកនេះមើលស្រីតែទីទុយបើនិយាយត្រូវគ្នាមិនអស់លុយគេមាននាងវាយភ្នែកកុំតន់ប្រថុយសក់នៅលងរៀងបានប្រយ័ត្នទៅដោះកុយមានអារម្មណ៍ថាខុសពីធម្មតាប្រកដៃរាងកាយឈឺនឹងគូក្បាលខាន់ slip sinking sofa ដាក់ប្រឡៅនៅនឹងកោចិត្តអនាថាវាយជន់ជើងមកដៃម៉ាំងព្រោះតែមកចិត្តជាខ្លាំងchange everything ពីសបាយបាជីយំវិញពីផ្អែមឆ្ងាញ់បាជីលវិញត្រឹមចុះឡើងហាក់ដូចជញ្ជីងមិនដែលទុកនៅ alone when we sleep but on phone ហើយសំបងកុំភ្លេចណានៅម៉ោង6 get up call ដាស់អូនខដាស់អូនដឹកមកមកគិនរីមិនតាន់ធ្វើយកមកសើរឬគ្រប់ទំពាត់មិនចេះតែខ្ញុំភ្លឺចិត្តមិនដាច់នៅទៀតទៅជាអ្នកលេងខ្លាចទេមិនខ្លាចអំណាចមិនឡាចបងអាក់ The fuck ចង់ស្លាប់ឬមួយចង់យ៉ាងណាសំលេង